បាទជំរាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយបាទថ្ងៃនេះ admin មានតម្រុយថ្ងៃទី23 admin មានតម្រុយបច្ច័យជូនពុកម៉ែបងប្អូនទស្សនាទៀតហើយបាទបាទមុននឹងឈានចូលទៅដល់ថ្ងៃទី23ណា admin ឲ្យមើលតម្រុយ admin កាពីម្សិលមិញថាចូលអត់បាទសម្រាប់តម្រុយបាទតម្រុយ admin បាទចូលបាទចូលលេខតូច12បាទចូលម៉ោង4 12ប៉ុស្តិ៍ B យើងចូលម៉ោង4ណាសម្រាប់លេខតូចយើងបាទខ្ញុំ admin ដាក់ឲ្យមើលបាទចូលប៉ុស្តិ៍ B ណាហើយបាទ12យើងប៉ុស្តិ៍ B បាទបាទសម្រាប់ថ្ងៃនេះលេខខ្ទង់ខ្សែយើងក៏ចូលដែរបាទចូលចូលអូសែខ្ទង់អូសែយើងក៏ចូលដែរបាទចូល47ម៉ោង6បាទចូលប៉ុស្តិ៍ A ខ្សែនេះបាទខ្ទង់ខ្សែយើងចូលប៉ុស្តិ៍ A អូលេខ admin មានបងប្អូនណាយកទៅចាក់អត់បាទលេខ admin ឲ្យចំចំណាបាទសម្រាប់ថ្ងៃនេះមានតែប៉ុណ្្នឹងទេបាទឈានចូលទៅដល់តម្រុយយើងតែម្ដងទៅបាទបាទសម្រាប់4លេខបាទលេខតូច admin ឲ្យ4ដដែលបាទ47បាទ47 38បាទ38 82បាទក្របទៀត7បាទ3បាទសម្រាប់លេខធំលេខធំមាន2ដែរបាទមាន2គ្រាប់ admin ឲ្យ2គ្រាប់ដែរបាទ8 6 4បាទមួយលេខទៀតបាទ3 25បាទសម្រាប់លេខធំមានតែ2លេខហ្នឹងទេបាទបាទលេខអូលេខអូក៏ admin មានតែ2លេខហ្នឹងដែរបាទបាទលេខនេះសម្រាប់លេខអូសយើងណាបាទ admin បាទមានប៉ុណ្ណឹងបាទសម្រាប់បងប្អូនណាចូលមើលវីដេអូ admin ធ្វើតម្រុយបាទកុំភ្លេចជួយចុចជាវក៏ដូចជាសញ្ញាកណ្ដឹងមេដៃដើម្បីបានតម្រុយ admin មើលជាប្រចាំថ្ងៃណាបាទសម្រាប់ថ្ងៃនេះមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនពុកម៉ែបងប្អូនបាទជូនពរពុកម៉ែបងប្អូនហេងហេងសំណាងល្អបាទ bye bye បាទ។